ញាតិញោមតលីស្រែញាតិញោមប្រជាពលរដ្ឋជួបស្រូវហ្នឹងលឺថាអ៊ូអណាបាន20នាក់ឯងជួបស្រូវតាមគុំស្រូវសម័យនេះគឺហៅរដូវនេះណាមិនសម័យរដូវនេះរដូវត្រីក្រាញ់រនៀលតាមគុំស្រូវត្រីត្រីផ្ទក់ស្រែត្រីដែងស្រែនោះណាគូចមិនមានដៃមិនជួចាប់មិនស្រួលមុតស្នោមនៅត្រីស្រែជាញោមក្នុងរដូវនេះញោមខ្លះក៏ហើយស្រូវហើយញោមខ្លះក៏នៅញាតិញោមញោមខ្លះក៏កំពុងនឹងមានញឹកយកដៃគ្នាខ្លះក៏ជួលគ្នាទៅច្រូតខ្លះក៏កំពុងតែបោកស្រូវខ្លះទៀតក៏កំពុងតែដឹកកណ្ដាប់ស្រូវឃើញទេខ្លះក៏ច្រូតជាលក្ខណៈគ្រួសារទោះហើយញោមមើលមកទៅផុតរដូវស្រូវជួនអីគេដូវតលោមីដូវតលោមីផុតតលោមីជួនអីវិញពីដល់ខែជួនកៅស្រូវអឺមែនដល់ផុតដល់ខែព្រោះស្រូវទៀតជួនត្រាស់ដីជួនស្រូវក្នុងទៀតមានដីនៅខាងភូមិបាក់នឹមណាស្រូវផ្លែល្អមែនណាចៃលេចទៀតអូច្រូតគ្នារបស់ទៀតណាជួបណាដីគេគូសំតាមបង្ហាញដីគេលើរោភ្លៀងវិញរោក្តៅមេខែប្រាំងនេះក្តៅនេះក្តៅវាហូតហែងខ្លាំងណាស់តែយើងមិនមក
ចាក់ចិនប្រាំងចេះលួចអីចឹងសម្បូរត្រីណាត្រីរយុលមកណាត្រីក៏ដាក់ព្រួលពិតជុំវិញហ្នឹងអីមែនទេនៅនឹងដាក់មកហ្នឹងហ៎មកដល់នោះដល់ស្រែក្នុងឆ្លោកអូទៀតអាសនស្មានស្រែនេះដល់ពេលផលនេះឃើញហ្នឹងហ៎ទៅឡងថាមាញ់មកព្រៃនេះនេះជីម៉ូតូណាអូក្តាប់ផងនេះ
ដឹងថាមានផ្លូវនេះមួយគ្នាខែសាដើមនោះទេមែនទេអង្គតានោះមិនសិន